ដែលបានធ្វើឲ្យអ្នកនិពន្ធផ្ដាំទៅកំពូលតារាចម្រៀងមានទ្រព្យមានយុះរៀនកត្តញ្ញូខ្លះផងអ្នកនិពន្ធល្បីឈ្មោះម្នាក់គឺលោកស្រីងិនម៉ានីយ៉ាដែលធ្លាប់បាននិពន្ធទំនុកច្រៀងឬបទចម្រៀងឲ្យតារាចម្រៀងមួយចំនួនច្រៀងរហូតមានភាពល្បីល្បាញខ្លាយទៅជាអ្នកមានបាននៅក្នុងអាជីពនោះបានផ្ដាំទៅកំពូលតារាចម្រៀងទាំងឡាយឲ្យរៀនកត្តញ្ញូខ្លះផងអ្នកនិពន្ធរូបនោះបានផ្ដាំថា បើអ្នកមានវាសនាបានល្បីល្បាញមានកិត្តិយសកេរ្តិ៍ឈ្មោះទ្រព្យសម្បត្តិហូរហីហើយបើមិននឹកគុណដល់អ្នកនិពន្ធទេក៏សូមគ្រាន់តែកុំភ្លេចឈ្មោះអ្នកដែលធ្លាប់និពន្ធទំនុកច្រៀងល្អល្អឲ្យខ្លួនច្រៀងបានល្បីដោយសពថ្ងៃនេះទៅបានហើយអ្នកនិពន្ធដដែលបានបញ្ជាក់ថាគាត់មិនមែនទៀមទាគុណស្រីអ្វីទេគ្រាន់តែទូចិត្តថាហេតុអ្វីសង្គមខ្មែរមិនផ្ដល់តម្លៃកិត្តិយសនិងលើកតម្កើងអ្នកនិពន្ធសោះលោកស្រីងិនម៉ានី
នៃបណ្ដាញសង្គម Facebook របស់លោកស្រីនៅរាត្រីថ្ងៃទី8សីហា2023កន្លងទៅថាថ្ងៃនេះនាងខ្ញុំសូមផ្ញើសារដល់កំពូលតារាចម្រៀងដែលល្បីល្បាញដោយសារទំនុកច្រៀងរបស់នាងខ្ញុំគ្រប់គ្នាឲ្យបានជ្រាបថាបើអ្នកមានវាសនាបានល្បីល្បាញមានកិត្តិយសគេឈ្មោះទ្រព្យសម្បត្តិហូរហៀរហើយបើមិននឹកគុណដល់ខ្ញុំក៏មិនអីដែរគ្រាន់តែសូមកុំភ្លេចឈ្មោះអ្នកដែលធ្លាប់និពន្ធទំនុកច្រៀងល្អល្អឲ្យអ្នកបានល្បីដូចសពថ្ងៃនេះទៅបានហើយលោកស្រីងិនម៉ានីយ៉ាបានបន្តថាមិនមែនទៀមទាគុណស្រីអ្វីទេគ្រាន់តែទូចចិត្តថាហេតុអ្វីសង្គមខ្មែរយើងមិនព្រមផ្ដល់តម្លៃកិត្តិយសនិងលើកតម្កើងអ្នកនិពន្ធសោះអញ្ចឹងរៀនកតញ្ញូខ្លះទៅទៅល្អគុំចាំដល់ពេលខ្ញុំស្លាប់រលត់វិញ្ញាណបាត់ទៅទៅចេញមកថ្លែងអំណរផ្ដល់តម្លៃនិងកិត្តិយសអ្វីនោះទេព្រោះខ្ញុំលែងដឹងលែងឮស្ដាប់លែងដឹងអ្វីហើយតែប៉ុណ្្នឹងឯងសូមជម្រាបសួរសូមអរគុណសូមជម្រាបលាជុំវិញការលើកឡើងផ្ដាំផ្ញើតាមបណ្ដាញសង្គមខាងលើនេះយើងមិនទាន់អាចសូមមានការបញ្ជាក់បន្ថែមពីលោកស្រីងិនម៉ានីយ៉ាបានទេថាក្នុងសំណេរនោះអាចផ្ញើទៅកាន់កំពូលតារាចម្រៀងរូបណាខ្លះសូមបញ្ជាក់ថាលោកស្រីងិនម៉ានីយ៉ាអតីតភរិយាលោកថៃនរៈសិទ្ធាអតីតរដ្ឋលេខាធិការក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងជាម្ដាយបង្កើតរបស់អតីតតារាសម្ដែងថៃនរៈពីទូនិងជាអ្នកនិពន្ធទំនុកច្រៀងល្បីឈ្មោះម្នាក់ដែលបទចម្រៀងជាស្នាដៃនិពន្ធរបស់លោកស្រីជាច្រើនបទបានធ្វើឲ្យតារាចម្រៀងប្រុសស្រីជាច្រើនដួងនៅក្នុងផលិតកម្មហងមាសនិងរស្មីហងមាសមានភាពល្បីល្បាញរហូតក្លាយទៅជាកំពូលតារាចម្រៀងនៅពេលបច្ចុប្បន្នក្នុងនោះលោកស្រីបាននិពន្ធទំនុកច្រៀងឲ្យតារាចម្រៀងល្បីៗនៅក្នុងផលិតកម្មទាំងពីរនេះច្រៀងភាគច្រើនគឺលោកព្រាបស្វាតសពថ្ងៃខ្លាយជាអុកញ៉ាលោកស្រីហឹមស៊ីវ៉ុនអ្នកនាងអុកសុគន្ធកញ្ញាលោកឈន់សវណ្ណរាជនិងតារាល្បីៗមួយចំនួនទៀតក្នុងនោះបទចម្រៀងស្នាដៃនិពន្ធទំនុកច្រៀងរបស់លោកស្រីងិនម៉ានីយ៉ាមានដូចជាហួសពេលហើយអូនច្រៀងដោយលោកព្រាបស្វាតនិងលោកស្រីហឹមស៊ីវ៉ុនហួសពេលហើយបងច្រៀងដោយអ្នកនាងអុកសុគន្ធកញ្ញានឹកពៅនៅកន្លែងចាស់ច្រៀងដោយលោកឈន់សវណ្ណរាជបទកប់ខ្លួនឯងជាមួយភាពល្ងង់ខ្លៅច្រៀងដោយអ្នកនាងអុកសុគន្ធកញ្ញាបទលេឌីច្រៀងដោយលោកព្រាបស្វាន់ផ្ដើមស្នេហ៍ជាថ្មីច្រៀងដោយលោកព្រាបស្វាន់នៅតែចាំនៅតែនឹកច្រៀងដោយលោកព្រាបស្វាន់ឲ្យក៏នៅមានបទចម្រៀងជាច្រើនទៀតតែសុទ្ធសឹងតែជាបទល្បីៗក្រៅពីផលិតកម្មហងមាសនិងរស្មីហងមាសលោកស្រីងិនម៉ានីយ៉ាក៏ទទួលនិពន្ធទំនុកច្រៀងឲ្យផលិតកម្មនានាជាច្រើនទៀតផងដែរ